ទីនេះវិទ្យុសំឡេងសហគមន៍ប្រៃអង្គរបរិយអង្គរវិជិត្រសំឡេងសកុមបរិយអង្គរផ្សាយចេញពីមជ្ឈមណ្ឌលវប្បធម៌ខ្មែរពិភពលោកតាំងនៅលើលេខ3271 South Chicken Road ក្រុង Roland រដ្ឋ North Carolina សហរដ្ឋអាមេរិកអង្គរជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោកដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសកុមបរិយអង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងផ្សេងដូចជាប្រវត្តិសាស្ត្រសង្គមវិជ្ជាអប់រំសាសនាវប្បធម៌និងនីតិវេទិកាសេរីលក្ខនឹងលក្ខខ្ញុំបការណាខ្ញុំបាទអោកសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃសៅរ៍4រោចខែបត្របុត្រឆ្នាំរកានុបស្សៈពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី9ខែកញ្ញាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពបរិយាកោសេចក្តីជូនដំណឹងផ្សេងផ្សេងនាទីសង្គមវិទ្យារបស់លោកខេងខមរៈពីក្រុងកូឡំបូសរដ្ឋអូហាយ៉ូនិងបាត់កម្មវិធីផ្សាយដោយនាទីកំសាន្តចុងសប្តាហ៍របស់អ្នកស្រីខលមុំពីក្រុងកូឡំបូសរដ្ឋអូហាយ៉ូរួចហើយលំដាប់តទៅទីនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចា៎នាងខ្ញុំសូមអរគុណនៅពេលនេះនាងខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនមន្ត្រីកម្ពុជាមិនជឿជាក់ថាអាមេរិកនិង EU ដាក់សម្ពាធពាណិជ្ជកម្មលើកម្ពុជាគណៈបកកើបមែលសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះស្ថានភាពនយោបាយកម្ពុជាមន្ត្រីគណៈបកប្រឆាំងលោកស៊ុនឆៃថាមិនខ្លាចចំពោះការចាប់ខ្លួនពាក់ព័ន្ធទៅនឹងការចោទក្បត់ជាតិសហរដ្ឋអាមេរិកបារម្ភអំពីវិបត្តិជនជាតិរ៉ូហីងយ៉ានិងបានតាក់ទងជាមួយរដ្ឋាភិបាលមីយ៉ាន់ម៉ាកូរ៉េខាងត្បូងរំពឹងថាកូរ៉េខាងជើងនឹងបាញ់មីស៊ីល ICBM នៅថ្ងៃសៅរ៍នេះនាងខ្ញុំសូមជូនព័ត៌មានពិសារដ្ឋាភិបាលជឿជាក់ថាអាមេរិកនិង EU នឹងបដាក់សម្ពាធផ្នែកពាណិជ្ជកម្មលើកម្ពុជាទេគណៈសន្និការនយោបាយកំពុងឡើងកម្ដៅខ្លាំងរួមមានទាំងការចាប់ខ្លួនអ្នកដឹកនាំគណបកប្រឆាំងផងនោះប៉ុន្តែអ្នកជំនាញវិភាគថាវិស័យកាត់ដេរនឹងជួបបញ្ហាមុនគេបើមានការដាក់សម្ពាធមែនអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកស្រីសឹងសុភារីបានថ្លែងថាទោះបីជាសហគមន៍អន្តរជាតិបង្ហាញក្តីបារម្ភអំពីស្ថានភាពនយោបាយនៅកម្ពុជាក្តីប៉ុន្តែលោកស្រីជឿជាក់ថាសហគមន៍ EU និងរដ្ឋាភិបាលអាមេរិកទំនងជាមិនដាក់សម្ពាធពាណិជ្ជកម្មលើកម្ពុជានោះទេលោកស្រីយល់ឃើញថាការសម្រេចដាក់សម្ពាធណាមួយលុះត្រាតែកម្ពុជាផ្លាស់ប្តូររបបគ្រប់គ្រងទៅជារបបប្រជាការឬកុម្មុយនីសនឹងថាកម្ពុជាត្រូវបានចាត់ទុកថាជាប្រទេសអភិវឌ្ឍតិចតួចនៅក្នុងអង្គការពាណិជ្ជកម្មពិភពលោកដោយថាមេដឹកនាំទាំងនោះទំនងជាមិនយកនយោបាយមកលាយឡំជាមួយបញ្ហាសេដ្ឋកិច្ចឡើយប៉ុន្តែអ្នកជំនាញសេដ្ឋកិច្ចព្យាករណ៍ថាកម្ពុជាអាចនឹងជួបបញ្ហាក្នុងវិស័យកាត់ដេរបើសិនជា EU និងអាមេរិកដាក់សម្ពាធនយោបាយមិននោះបណ្ដាក្រុមហ៊ុននិងអ្នកវិនិយោគិនបរទេសធ្លាប់បង្ហាញក្តីបារម្ភពាក់ព័ន្ធទៅនឹងបញ្ហាអសេរីភាពនយោបាយនៅមុនការបោះឆ្នោតឆ្នាំ2018បន្ទាប់ពីការអនុម័តច្បាប់ស្តីពីគណៈបញ្ញត្តិនយោបាយនិងច្បាប់អង្គការសមាគម
đòi thà còn phong là tự bất đo sẽ đầy phiếp của nạp bạc, nâng cồm ông ca xung cung xì vật. Sẽ là căn chủ bái hạ lan cổng đại khá lạc bình tòa bí lộ hồn sáng, bằng chi ở chạp khá luôn lộ cầm sổ khá và thiên cả nạp bạc bảo chăng đạp vân tình kia, đòi cho bị bọt cả bọt chiệt, nâng khúc khẩn chỉ mùi bọt tế bọt đồ rùm lâm ra thà bị bọt càng phụ chiệt, đặc nguồn đòi lộ hồn sáng. Bà ta mà bài ca bí ra thà bị bọt, sẽ hạ cùng ở rốc Amrit, cứ chia tiếp sang nông trinh thông bộ phát xâm rạp Campuchia khi nông bị xây cắt đế sẽ bày chướng nâng tùm linh xem xình đào tùm hôm nông tới Amrit khi nông chân nằm bí bọn bà mối miền trầm nuốn bí bọn mở rơi xây sơ bàm bí liên đời là khi nạ ca nông trinh tới sẽ hạ cùng ở rốc miền bà mang chía mua cái đó sẽ nhá bàm bí liên đời là Amrit. Nè chung nên bình dự thác, cả một câu bà mang chia chất sở mở nẹ nè cả một chía. Nâng đồng phòng bà bó bà xin chí mình cách đã xong biết phần này bà chạy cắm một lời các bà chìa mình. Cả nạ bà bà chìa thập bà tay mua lời tháng mình cả bà rùi bà rộng dàng khả năng chồng bố ca vì bọt này sẵn là cả nạ dụ bái chìa đấm nạ ca chồng khả đói rùi mình. Cả bà chốt bà chìa sẵn chết. Bà chìa thập bà tay cách ca ơn ta đã chết ân đi ái. Cả bật ca bọc bông cả xa đa khen bồ đề đề lý. Nâng ca hàm sai ca mệt thi vị trụ mùi chồng nuốn. Bà rộng đang ca chấp luôn lúc nhắc bần trái bà thiên cả nạ bà khả mai rùi rùm chết. Lục xuân sẽ đặt thá bà thiên cả nạ bà ẩm lại khả mái. Lục cầm sổ khá bà thiên cả nạ bà bà rộng trang nề bế thức mấy thầy nì. Đồng lại cả ní, bằng cổ bà đi dạc các nội dụng bái cụ bài bà rùi bà rộng khả lăng nâng chiếc ở thị bố đó các bò chân áo nơi chân nằm khói. Đại ai mình miễn dạy phép dự thịt hóa nâng mình ai được tùa dụng bán bì cổ phía kì phía bòn. Cần nặng bà bà chia thập bà tay một lực thán xông ông phía vấn nhiệm áo ra thay bà Campuchia nâng sát thạp bán miễn dạy kích. Bằng tổ lực tùa cụ nội dụng bái cổ sức dạy phép bánh chế mệt tệ nâng sức tùa bán bó đồ miễn đào xa mở rũ ăn ở nhà đào xa nê vị trụ tiếng ốc nông bởi tế Campuchia. Bằng tổ sai càng vị thi vị trụ xem xên thông bà Đà Làng Vĩnh, đôi chia càng vị thi vị trụ ăn dê dạy rấy, vị trụ VOA nâng VOD chia đàm. Bằng thay em bình ní, xô mà là thay vị bà Campuchia mê ta ăn ở vọt cụ nội dụng bái ớt áo trong phút mai khí ánh, đòi đo lê luộc nhắc bằng cháy, luộc xuân dạy đặt thá, nâng luộc cầm sổ khá đảm bây ai bộ quát ai đất nông cả nạp bạc cho ruộng và cuộc bởi chén các bò chân nào chết chân nằm bí bò nằm bầy khả mục ní, đòi xma phiếp nâng dứt đi thò. Đầm nắng riêng khả nạp bạc bảo trang luộc xuân cháy á áng thà, luộc nâng bằng to cách ca chỉ là đầm nắng riêng bộ rọt khả mai khả nông bởi tiệt đột đáy, bà tuộc bây chìa miến bộ đề miến thà. Luộc còn bông bởi chôm nâng ca chạp luôn bẹp bọn tình năng cả này có bọt chiếc chìa mùi luộc cấm sốc hạ cột đòi. Luộc xuân cháy bằng trịa chùm hồ thà, luộc mần miên ca tọt xa lót trong bộ ca cùng riêng cùng hay nà mũi, đòi luộc bổng bán vừa với khấu nụ tì. Luộc bần tỏ thà, khăn nông niêm chỉ đại đầm nàng riêng rồi bọc nạp bạc bảo trang mở rút. Luộc nơi tại bần tỏ càng nghĩa đầm bấy ca bìa bần giói bổ rốt, đòi khí minh ca phải khá lách, tụ bây chỉ được cầm sổ khá mê đất nông cả nạp bạc bảo trang tờ rơi rồi thà bị bà Campuchia lúc hồn sáng, chắp đạp bần tình yêu kia tổ bèng phá lông khai tổ bông khôn cổ đòi. Các bệnh trẻ đã bảo lục xuân cháy cứ khai bởi mình cái đàn này Facebook chứ một xe hát đài kế đăng thà. Chia bộ phốp quam trò ra thập bị báo Campuchia bệnh trẻ xa đã bảo luôn tam sự kết đấy xuân lịch thàn thà. Mình một đời xâm khăn mùi chồng luôn đã bảo cả nạp bà bảo trang còn bông sát khăn nông bệnh trẻ không mắc đại trời bàn tòa là cả có hai bệnh tố. Hào nhẹ đại sức nất nâng luật cầm số khác có trời bàn chấp luôn bằng thay một tiền phòng đài. Một đời tiếng nụ rùm mỹ lục bảo hóa mà lục bệnh thiên cả nạp bà bảo trắng, lục giam bò nhờ rất, lục ưu chân rất, nâng lục xuân cháy bà rộm tiếng côn sợi tiếng bí rộ bảo lục cầm số khác chỉ đàn. Chắc xung nghiệm cha bà rộm bò đề miên ơn tạ chết vinh. Sa rộn ám rích bà rộm ông bê vị bạp chân chết ở đâu hình giá nâng bàn tệ tôn chùm ra thảm bí bán mi chân mà. Sau đó, Amrit bàn xâm đánh cái đầy còn vò chàng khả lăng hai bàn để chế thà khi luôn bàn tệ tôn chất sát chìa mùa ra thả bị bán mì dân má ông bí sàn phép nơi khả nông rạc rạc hình nìa phần này bí dọc nơi bởi tế ní đài nơi tí núp bộ chân ông bố đô hình giá căn sát sân này sẽ làm rộp mơn nẹ tờ bàn bằng khật bằng khóm ai chlông cắt bồng lãnh tờ căn bởi tế bóng khả đề. Nè xa đây hết thớ, nè nòm bịa này có xuông cả bộ đồ tèm rách bàn để dây tờ càn bụa cả sát cả bí sắc bà đàn này thà. Cô đồ xuông ám rách bàn dựa đăng ấm bí bà nhà nì. Nè xa đây bàn để dây thà.
អាមេរិកខ្វល់យ៉ាងខ្លាំងអំពីស្ថានភាពនាំឲ្យមានអំពើនៅក្នុងរដ្ឋរាខិននៃបៃខាងជើងប្រទេសភូមាក្រោយមានការចោទប្រកាន់អំពីការរំលោភសិទ្ធិមនុស្សដោយមានរួមបញ្ចូលការដុតភូមិជាច្រើនរបស់ពួកជនជាតិអំបូរ៉ូហីងយ៉ានិងអំពើហិង្សាត្រូវបានធ្វើឡើងដោយកម្លាំងសន្តិសុខដោយក្រុមជនស៊ីវិលប្រដាប់អាវុធផងដែរជាថ្មីម្ដងទៀតអាមេរិកសូមតកោទោសការវាយប្រហារដល់ប្រឡាយលើកងសន្តិសុខភូមាក៏ប៉ុន្តែជាងចូលរួមជាមួយសហគមន៍អន្តរជាតិក្នុងការអំពាវនាវឲ្យកងកម្លាំងទាំងនោះបញ្ជាកុំឲ្យមានអំពើហិង្សាថែមទៀតនិងការពារប្រជារាស្ត្រក្នុងមូលដ្ឋានតាមវិធីសមស្របជាមួយវិធានការច្បាប់និងការគោរពសិទ្ធិមនុស្សសារអាមេរិកសូមដល់មនុស្សគ្រប់គ្នាក្នុងប្រទេសភូមាដែលរួមបញ្ចូលទាំងជននៅក្នុងរដ្ឋរាខិនផងដែរឲ្យជៀសវាងកុំធ្វើសកម្មភាពទាំងឡាយណាដើម្បីបង្កើនភាពតានតឹងនៅទីនោះគ្រូរញ្ជួយដីនៅប្រទេសមិចស៊ិចសម្រាប់មនុស្ស5នាក់ប្រធានាធិបតីប្រទេសមិចស៊ិចបាននិយាយថាការរង្គើផែនដីបានធ្វើឲ្យផ្ទុះលំនៅឋានពលរដ្ឋនាផ្នែកខាងត្បូងប្រទេសកាលពីយប់ថ្ងៃប្រហ័ននឹងបានធ្វើឲ្យមនុស្ស5នាក់ស្លាប់ដែលនេះគឺជាការរង្គើផ្នែកផែនដីជាខ្លាំងបំផុតដែលបានកើតឡើងក្នុងប្រទេសនេះរយៈពេល100ឆ្នាំចុងក្រោយនេះលោកបានថ្លែងថាវាខ្លាំងជាងការរង្គើផែនដីមួយកាលពីឆ្នាំ1985ដែលបណ្ដាលឲ្យមនុស្សរាប់ពាន់នាក់បាត់បង់ជីវិតការរញ្ជួយផែនដីនេះមានកម្លាំង8កដសញ្ញា2 Richter ដែលខ្ពស់បន្តិចជាងកម្លាំង8កដសញ្ញា1 Richter ដែលត្រូវបានកំណត់ដោយមន្ទីរភូមិសាស្ត្ររបស់អាមេរិកប្រធានាធិបតីប្រទេសមិចស៊ិចបាននិយាយថាវាគឺជាការរង្គើផែនដីខ្លាំងមួយវាមានកម្លាំងខ្លាំងជាងការរង្គើផែនដីមួយដែលពិជារាជមិចស៊ិចបានជួបប្រទះកាលពីឆ្នាំ1985បើតាមមជ្ឈមណ្ឌលដែលប្រាប់ឲ្យដឹងអំពីមហារលកស៊ូណាមីក្នុងមហាសមុទ្រប៉ាស៊ីហ្វិកបានឲ្យដឹងថាការរង្គើផែនដីនេះបណ្ដាលឲ្យមានរលកស៊ូណាមីមួយមានរលកសមុទ្រកម្ពស់1ម៉ែត្រគ្មានការអះអាងបន្ទាន់អំពីការខូចខាតបណ្ដាលមកពីរលកយក្សនេះទេកូរ៉េខាងត្បូងរំពឹងថាកូរ៉េខាងជើងនឹងបាញ់មីស៊ីល ICBM នៅថ្ងៃសៅរ៍នេះយោងតាមនាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងលោកមុនជេអ៊ីនបានឲ្យដឹងថាប្រទេសកូរ៉េខាងត្បូងនាពេលថ្មីៗនេះបាននិយាយថាកូរ៉េខាងជើងនឹងបាញ់មីស៊ីលផ្លោងឆ្លងទ្វីបមួយគ្រាប់ផ្សេងទៀតនៅថ្ងៃសៅរ៍សប្តាហ៍ទី9ខែកញ្ញានេះនាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងបើតាមរាយការណ៍ប្រាប់កិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិមួយនៅក្នុងទីក្រុងសេអ៊ូលថាស្ថានភាពកាន់តែអាក្រក់ខ្លាំងហើយវាហាក់មិនមានសល់ពេលវេលាច្រើនទេមុនដែរកូរ៉េខាងជើងនឹងសម្រេចបានអាវុធនុយក្លេអ៊ែរពេញលេញដោយអ្នកខ្លះបានជឿជាក់ថាទីក្រុងព្យុងយ៉ាងប្រហែលជានឹងបាញ់មីស៊ីលផ្លោងឆ្លងទ្វីបមួយទៀតនៅថ្ងៃសៅរ៍នេះសូមជម្រាបផងដែរថាការពិព្រឹកថ្ងៃប្រហ័សសប្តាហ៍នេះផ្នែកចុងក្រោយនៃប្រព័ន្ធខែលការពារមីស៊ីលអាមេរិកដ៏ចម្រូងចម្រាសបានដាក់ដល់មូលដ្ឋានដាក់ពង្រាយក្នុងប្រទេសកូរ៉េខាងត្បូងស្របពេលមានការតវ៉ារាប់ពាន់អ្នកបានទៅតវ៉ានៅទីនោះប្រឈមមុខជាមួយអាជ្ញាធរដ៏ធំជាសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមជម្រាបលា បាទលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំបាទពំបានធ្វើការអ្វីទេកាលពីម្សិលមិញនេះថ្ងៃរះល្អតែក៏បានបើកតាក់ទើទៅឆ្វែលមើលដីមើលដីទៅឈូសផ្លូវថ្មីធ្លាក់ទៅផ្លូវអាឌីសិនត្រាំខាងនោះក្រែងលោកបមានអ្នកណាខិលខូចណាចូលមកយាយីក៏ប៉ុន្តែដូចជាគ្មានឃើញតម្រុយតម្រាស់អ្វីនឹងចូលមកទេបាទផ្លូវហ្នឹងក៏ធ្វើឲ្យពួកសត្វឆ្លុះរមាំងគេដើរលេងសប្បាយឃើញតែកន្លងបាទបាទក៏ខ្ញុំបាទដូចជម្រាបហើយគឺថាមានតែបួននាក់ទេសប្តាហ៍ថ្ងៃនៅបរិយអង្គរនេះគឺខ្ញុំបាទនឹងពាក្យយើងខ្ញុំបាទជាអ្នកចាំទីបាទហើយក៏លោកជីមកជាអ្នកធ្វើការជួយសហគមន៍បរិយអង្គរជាអ្នកចាំផ្ទះចំណែកលោកសូសុភ័ក្រគាត់មានការងារធ្វើរបស់គាត់នៅខាងក្រៅពុំមានឱកាសនឹងជួយដល់សហគមន៍បរិយអង្គរទេក៏ប៉ុន្តែគាត់ស្នាក់អាស្រ័យនៅក្នុងបរិយអង្គរជាមួយយើងគ្រាន់បានជាគ្នា
មាលោកអ្នកនាងជាសមាជិកសមាជិកាបរិង្គោជាទីមេត្រីខ្ញុំបាទបានលះបង់គ្រួសារចៅឯងទាំងអស់នឹងចេញពីរដ្ឋវិសញ្ញាមកនៅទីនេះបានប្រហែលជាមើលតាំងពីដើមទីមកពេលជាប់ដល់ទៅ3 4ឆ្នាំហើយបាទឃើញថាតស៊ូចោលផ្ទះសម្បែងអីហ្នឹងមកដើម្បីកសាងមូលដ្ឋានយើងឥឡូវនេះមូលដ្ឋានយើងក៏បានមានគ្រឹះរឹងមាំហើយព្រមទាំងអ្វីៗទាំងអស់ក៏បាននៅដល់ទីកន្លែងយើងស្រាប់ហើយអាស្រ័យនេះក្នុងគណៈ4ចាំនេះខ្ញុំបាទបានបំពេញការងារសពគ្រប់ហើយតាំងពីសមោចខំមូសខំហើយខ្លាចហើយស្អីទាំងអស់ហ្នឹងគឺបានចាប់គ្រប់ហើយហើយក៏ខ្លួនក៏កាន់តែចាស់ជរាហើយនេះខ្ញុំបាទសូមរៀបចំដើម្បីចូលនិវត្តន៍ប៉ុន្តែមិនទាន់ទៅណាទេនៅឥឡូវនេះនៅបរិអង្គរនៅឡើយគឺថាលោកអ្នកអាចតតងជាមួយខ្ញុំបាទបានតាមលេខ301 814 42 80មកនេះជាលេខគ្រួសាររបស់ខ្ញុំបាទខ្ញុំបាទបានកាត់ទូរស័ព្ទចេញពីសហគមន៍ហើយដើម្បីជួយសន្សំលុយកាក់ខ្ញុំបាទឆ្លៀតប្រើជាមួយភារកិច្ចពីព្រោះថាមិនសូវមានការងារលោកអ្នកក៏មិនសូវទូរស័ព្ទមកដែរបាទម្ល៉េះវាចំណេញវាសន្សំវាអត់ចំណេញទេវាជួយសន្សំដល់សហគមន៍ប្រែងគោរបស់យើងហើយនេះទី1ទី2ខ្ញុំបាទរៀបចំដើម្បីចូលនិវត្តន៍ទុកការងារនេះជូនក្មេងៗខាងក្រោយគេធ្វើបន្តទៅទៀតពីព្រោះថាស្ថាប័នរបស់យើងបានរៀបចំចប់គ្រប់ហើយតាំងពីលក្ខន្តិកៈនៅមានការកែប្រែខ្លះបន្តិចបន្តួចមានតាំងពីទីឋានតាំងពីឈូសឆាយតាំងពីត្រួតត្រាយរហូតដល់ master plan នេះបានចោលចប់ដំណាក់កាលទី1ចប់គ្រប់ហើយបាទឃើញថាស្ថាប័នរបស់យើងមានភាពរឹងមាំហើយមិនអាចនឹងផ្លាស់ប្ដូរទៅណាបានឡើយអ្នកណាចូលមកកាន់ការក៏នៅតែជាសហគមន៍នៅតែជាដំណើរការទៅតាមលក្ខន្តិកៈយើងដដែលមានកែប្រែវិលហើយហើយនេះណានាក៏អាចធ្វើជាប្រធានបានដែរបាទខ្ញុំបាទនឹងភារកិច្ចបានធ្វើពលកម្មឆ្ងាយពីមន្ទីរពេទ្យរបស់ខ្ញុំបាទនឹងមកច្រើនឆ្នាំហើយរត់ទៅរត់មកឃើញថាវាតតែសឹកកំឡានអស់មួយហើយបាទឥឡូវនេះសូមសម្រាកសូមទៅនៅជាមួយនឹងចៅឲ្យបានច្រើនពេលមុននឹងលាចាកលោកនេះទៅបាទហើយក៏ប៉ុន្តែខ្ញុំបាទត្រូវតែវិលត្រឡប់មកបរិយាកោវិញម្ដងឬក៏ញឹកញយក្នុងករណីណាដែលមានការងារធ្វើធំធំដូចជាឈូសឆាយដីដូចជាដាំដំណាំដូចជាអ្វីៗនេះជាដើមពីព្រោះយើងវាពំមានគណៈកម្មការខាងកសិកម្មឲ្យជាប់រាប់ទេដាក់នៅនេះទៅក៏បាត់ដាក់នៅនោះទៅក៏បាត់ហើយនោះហើយបានជាសម្បត្តិចែកតែសម្រាប់ដាំនេះដាំនោះដាំទៅក៏វាខុសខ្លះត្រូវខ្លះក៏ប៉ុន្តែវាត្រូវលើដីមានមិនទៅណាទេបច្ច័យលុយកាក់ប្រកាសវាចូលទៅក្នុងសហគមន៍ប្រែអង្គរដដែលបាទមិនទៅណាទេបើខាតចាំបានអ្នកចាញ់បើចំណេញលើប្រែអង្គរទៅចុះបាទនេះជាការងារតែខ្ញុំបានធ្វើកន្លងហើយនេះបាទខ្ញុំបាននិយាយនេះមិនដឹងជាចង់និយាយថាម៉េចទេចង់និយាយថាយើងបានធ្វើការរួមគ្នាមក4ឆ្នាំហើយយើងបានមូលដ្ឋានបានស្ថាប័នបានអីជាប់លប់រឿងមកហើយហើយនេះខ្ញុំបាទសូមរៀបចំខ្លួនទីថៃបាទទីថៃនេះគឺថាជាធម្មតាទេនៅក្នុងរដូវត្រជាក់ពេលគ្មានការងារធ្វើខ្ញុំបាទតែងតែទៅវិស្មការពេលនេះក៏ដូចគ្នាដែរខ្ញុំបាទនឹងចាញ់ទៅវិស្មការពេលណាពេលដាំដំណាំពេលធ្វើការខែកដៅខ្ញុំបាទក៏នឹងមើលត្រឡប់មកវិញបាទនេះជាការងាររបស់ខ្ញុំបាទបាទគិតទៅវាចាស់ហើយក៏មិនដឹងជាប្រើប្រាស់យ៉ាងម៉េចទៀតដែរបាទវាអស់ចិត្តអស់ថ្លើមហើយព្រោះដូចជាកបីកញ្ចាស់ចឹងគេជួស្រែអញ្ចឹងបាទគឺវារោមវារិតតសាយទៅសួតអូនឹងកលរណោះវាមិនរួចយ៉ាងណាមិញរីឯខ្ញុំបាទក៏ដូចគ្នាដែរគឺឥឡូវនេះវាកាន់តែទ្រុឌទ្រោមទៅហើយអរលោកអ្នកស្ដាយថាយើងបង្កើតសហគមន៍រែងគោដោយខ្ញុំបាទចាស់ជ្រុលប៉ុន្តែមិនជ្រុលទេគឺចាស់នឹងធ្វើការបានមូលដ្ឋានបានអីត្រឹមត្រូវហើយរៀបចំសម្រាប់កូនចៅ
យ៉ាងណាមិញបើគេប្រើគួរយន្តវាមានប្រដាប់ផ្លាស់បើប្រើកបីកញ្ចាស់ដូចខ្ញុំបាទនេះវាគ្មានអីនឹងផ្លាស់ទេវាមានតែដួលក្រែងបាទសូមអញ្ជើញស្ដាប់បទកបីកញ្ចាស់ដូចតទៅខ្ញុំបានស្ដាប់គេប្រើគេជួកបីកញ្ចាស់ខ្ញុំបាទក៏ទៅជាកបីកញ្ចាស់ដែរហើយមិនអាចនឹងផ្លាស់ប្ដូរទៅខ្សែទៅជួឲ្យបានទេបើរត់ថៃពួកសរិនខ្មែរសរិនគេថារត់ថៃខ្មែរយើងថាគូយន្តប្រទេសថៃនឹងស្អីក៏ចង់ដាក់របស់ខ្លួនដែរស្អីក៏ថៃស្អីក៏ថៃដូចជាមួយថៃជាប្រដាល់ថៃតាមពិតប្រដាល់របស់ខ្មែរទីគេយកដាក់របស់គេអស់ទៅបាទស្អីផាត់ថៃឆារបៀបថៃស្អីខ្ទឹមថៃស្អីក៏ថៃដែរគេដាក់យកឈ្មោះរបស់គេឲ្យវាល្បីបាទក៏វាល្បីយ៉ាងទៅរបស់គេដែរបាទអាថៃនឹងស្អីក៏ថៃដែររត់ថៃយើងថាគូយន្តវាត្រឹមត្រូវបាទបានហើយទៅចាស់ហើយក្បីកញ្ចាស់ក៏សូមលាឈប់ត្រឹមប៉ុណ្ណឹងបាទលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានលោកអ្នកជាសមាជិកសមាជិកានៃសហគមន៍រែងគោជាទីមេត្រីខណៈនេះជាលើកចុងក្រោយហើយដែលលោកអ្នកនាងបានស្ដាប់វិទ្យុសំឡេងសហគមន៍រែងគោវិទ្យុសហគមន៍រែងគោរបស់យើងខ្ញុំខ្ញុំបាទបានបង្កើតមកក៏1ឆ្នាំ6ខែហើយបាទក៏ពុំសូវមានការគ្រប់គ្រងពីសមាជិកសមាជិកាប៉ុន្មានដែរគឺថយទៅថយទៅតែខ្ញុំបាទបង្កើតនេះទៅតាមលក្ខន្តិកៈព្រោះថាសហគមន៍របស់យើងមានសមាជិកដល់ទៅ700នាក់មែននោះទៅហើយបាទលោកច្នោវាត្រូវតែមានវិទ្យុមានព័ត៌មានមានម៉ាហ្គាស៊ីនទស្សនាវដ្ដីមានអីសពគ្រប់មកហើយបាទក៏ប៉ុន្តែរបស់ទាំងអស់នេះអាចដូចជាមន្ទីរចាប់អារម្មណ៍នៃសមាជិកសមាជិកាយ៉ាងឡើយវិទ្យុក៏លោកអ្នកដូចជាមិនសូវគ្រប់គ្រងទស្សនាវដ្ដីក៏លោកអ្នកមិនសូវអើពើផ្ញើទៅហើយក៏បាត់ស្ងាត់ជ្រាបទៅមិនឮថាអ្នកនេះចាពេញចិត្តអ្នកនោះថាខុសទៅយ៉ាងម៉េចក៏ដូចជាមិនចូលឮហើយហើយទៅអ្នកខ្លះចែកទៅក៏មូមូមិនមើលទៀតបាទមើលតែរូបបើមានរូបខ្លួនឯងក៏សប្បាយចិត្តបើអត់រូបខ្លួនឯងតែក៏មិនសប្បាយចិត្តដូច្នោះខ្ញុំបាទនឹងព្យាយាមដាក់រូបទាំង700ខ្ញុំបាទបានសរសេរបានផ្សាយទៅឲ្យផ្ញើរូបថតមកឲ្យអ្នកខ្លះក៏ផ្ញើអ្នកខ្លះក៏មិនផ្ញើហើយនេះឲ្យបានថាជាការងារដែលវាពិបាកបាទមិនមានសមាជិកណាជួយគ្រប់គ្រងជួយសរសេរអត្ថបទអ្វីទេមានតែខ្ញុំបាទម្នាក់ឯងឥឡូវនេះឃើញថាវាចាស់វាជរាទៅហើយអាស្រ័យដោយបានជម្រាបមកកាលនេះខ្ញុំបាទសូមផ្អាកសូមភឿវិទ្យុសំឡេងសហគមន៍រែងគោមួយរយៈពេលសិនពេលណាខ្ញុំបាទមានកម្លាំងឡើងវិញខ្ញុំបាទនឹងផ្សាយឡើងវិញប៉ុន្តែបើមានលោកអ្នកណាតែម្នាក់ឬពីរនាក់ថាគ្រប់គ្រងកុំឲ្យបាត់អីខ្ញុំបាទក៏នឹងព្យាយាមធ្វើបន្តទៅទៀតបាទនេះសូមជញ្ជ្រាបនេះជាទីចុងក្រោយបង្អស់ហើយដែលខ្ញុំលោកអ្នកបានស្ដាប់ពីជុសំឡេងសហគមន៍រែងគោមុននេះក៏ខ្ញុំបាទសូមថ្លែងអំណរគុណចំពោះលោកកលាហោមពីទីក្រុងភ្នំពេញអ្នកស្រីមានសម្បត្តិពីទីក្រុងភ្នំពេញដែលបានជួយធ្វើព័ត៌មានជាតិអន្តរជាតិជាប្រចាំសូមអរគុណលោកខេងខេមរៈនិងអ្នកស្រីខលមុំដែលបានធ្វើនាទីសង្គមវិជានិងនាទីកំសាន្តចុងសប្តាហ៍ហើយក៏ពុំដែលបានដាច់ពេលវេលាណាមួយទេលោកនិងអ្នកស្រីចេះតែខំតស៊ូហើយក៏នឹងលោកអ្នកទៀតដែលបានជួយលោកកណិតសុកដែលបានជួយម្ដងម្កាលដោយក្រោយមកលោកក៏ថាកុំព្យូទ័រដើរធ្វើមិនល្អមិនអីទេលោកក៏សម្រាអានឹងរឿងនឹងទៅបាទឃើញថាការងាររបស់យើងនឹងមានអ្នកស្ដាប់តាំងពី4-500អ្នកចូលមកដល់នៅ50-60អ្នកប៉ុណ្ណឹងវាមិនសមនឹងកម្លាំងដែលយើងធ្វើនោះឡើយអាស្រ័យហើយនេះហើយបានថាខ្ញុំបាទសូមផ្អាកសូមភឿនៅការផ្សាយពីជុសំឡេងសហគមន៍រែងគោនេះហើយលោកអ្នកនឹងបានទទួលព័ត៌មានផ្សេងផ្សេងតាមទស្សនាវដ្ដីឬក៏តាមប្រតិបត្តិ newsletter ដែលនឹងធ្វើក្នុងមួយឆ្នាំ2ដងឬក៏3ដងអញ្ចឹងទៅបាទ
นึ่งก็จะค่าจำนายลุยกะได้เธอประตบัดเธอแต่บัดแต้มเธอแต่บัดแต้มพญาตะลุงเนี่ยตาบานลุยบานกะพินาหนึ่งทวีกูชนะกูแต่ลุงเนี่ยกึดจุยกึดหลังวิ่งยังหนึ่งกึดทาบังประจําแค่มาแค่ประมาณดอลลาร์ดำใบอ้อยสากุมระบายเยอะเนื้อเบี้ยรวบต่อเตียดเบอร์พงนุเตมาปอนใบร้อยเบี้ยงบสะดวกหายบาทเบี้ยอ้อเบี้ยอ้อใส่ไรนี่ทีแอกาดำน้ำน้ำก็มันบานหนึ่งดาวโยมตัวตรงดอลจะกลมเรงก็เยอะบานบุญมอมเตไปโปรดได้เยอะมือโต้ดำบานได้มาไปบุญมาไปพรามเอเกอร์นึกว่าแต่ตัวสรุปแสดงหน้าบานลุยกะเมาตอนจะจูบางปวนได้แต่ปนังเตบานอันนี้ให้บานเชียขนมกาก็สารสเปลี่ยนก็ได้กาเทือไว้ก็ได้นึกคือทานลุยเราลุงเนี่ยบันเทิงมาเทียบเติมเติมบานหัวเจสากงระบายเยอะมาส่งลงเนี่ยจับร้อมคือท่าการเงินระบายเยอะมีรุ่นลุ่มเติมหมกเฮ้ยมาคือท่ามันเรียถอยตีอย่างบาสก็มันเดาะล้วนเจ๋งได้คือสกัดเนื้อสลับรู้จมูกจากกรมแรงโก้ลูตราแต่เขียงบาสออกจีบเต้ามานิสมเทียนเจี๊ยบอาศัยนิสมจมเรียบมองเทียท่าอย่างบาสหนึ่งปะกาบสายบิดจุสำเร็จจากกรมแรงโก้จับปีไทยสายนี้ต่อให้บาทลงเนี่ยหนึ่งบานสนับต่อสเตียสลูตราแต่ลงเนี่ยช่วยกรมโตรเพียอัตบัตเพื่อนิเพื่อนุกยิมบ้านเรียบจอมซาเจ็ดไหมเอาดำเนินการในเบียบ้านก็คือก็เกรงลังตัวเตียสบาทโสมอากุลโสมจำเรียบเรียบ บาทลูนเดียงจีสมาชิกสมาชิกาในสหกรณ์ไมโครจิติเมตรีในขนมขนาดนี้กับบาทก็สมแรงในมรณะตุกจมพัวสอบโลกกับบาสจิตเชงได้จีสมาชิกสกรรมมือรูประบาสหกรณ์ไมโครบาลเยื้องโลกบาลเมาสนาอาศัยในตีนี้โลกบาลเมียนประสาตั้งปีดำตีท้าย่อมเมียนเวสนาหนึ่งเต้าสางสองเตี้ยនៅបរិគោទេក៏ប៉ុន្តែខ្ញុំចង់ឲ្យសហគមន៍របស់យើងនេះកើតឡើងដើម្បីជាតំណាងឲ្យខ្មែរលោកបានចូលជាសមាជិកច្រើនហ៊ុនដល់ទៅ5 6ហ៊ុនហើយលោកក៏បានមកផ្ទេរសិទ្ធដល់កូនដល់ចៅនៅសហគមន៍បរិគោបានទាំងដាំដើមទលាប់ជានិមិត្តរូបមានវីដេអូមានអ្វីនឹងចាំងជូនស្ដាប់ជូនមកហើយបាទខ្ញុំបាទក៏បានទទួលដំណឹងនេះក្រៅផ្លូវការនៅថ្ងៃនេះខ្ញុំបាទក៏បានទទួលវាសារអ៊ីមែលពីលោកតាន់មានប៊ុនដែលជាកូនប្រសារបស់លោកភាមកមានសេចក្តីដូចតទៅខ្ញុំបាទបានទទួលសម្បត្តិពីលោកតាន់មានប៊ុនជាកូនប្រសារបស់លោកអញ្ញាមហាបាសអយិបឆេងដូចតទៅនេះសូមជម្រាបបងខ្ញុំជាកូនប្រសារលោកតាយិបឆេងពីប្រទេសកាណាដាសូមផ្ញើដំណឹងមិនល្អមកជម្រាបបងថាឪពុកក្មេកខ្ញុំលោកបានលាចាកលោកយើងទៅកាលពីថ្ងៃសៅរ៍ទី2កញ្ញា2017នេះដោយជរាពាធសូមបងមេត្តាជ្រាបជាដំណឹងដោយសេចក្តីរាប់អានបាទតទៅនេះជាកម្មវិធីបុណ្យនឹងការបរិច្ឆេទនៃសពលោកតាយិតឆេងដំណឹងមរណភាពយើងខ្ញុំទាំងអស់គ្នាដែលត្រូវជាកូនកូនប្រសាចៅចៅប្រសាចៅទួតមានទុកជាតំនឹងដោយលោកតាឧបាសកយិតឆេងទទួលអនិច្ចកម្មកាលពីថ្ងៃទី2កញ្ញា2017វេលាម៉ោង 6:30 នាទីព្រឹកដោយជារាពាធក្នុងជនមាយុ92ឆ្នាំសេចក្តីនេះចាត់ទុកជាដំណឹងនិងជាសេចក្តីអញ្ជើញដល់ញាតិមិត្តជិតឆ្ងាយនៃសពទីកន្លែងធ្វើបុណ្យបូជាបូជី39 55 CH Côte de Liesse Saint-Laurent Québec Téléphone 514-735-2025 514-735-2025កម្មវិធីបុណ្យថ្ងៃអាទិត្យទី10កញ្ញា2017ចាប់ពីម៉ោង1រសៀលដល់ម៉ោង9យប់ម៉ោង1រសៀលជួបជុំញាតិមិត្តនៃសពម៉ោង6ល្ងាចព្រះសង្ឃចម្រើនព្រះបរិត្តទេសនាបង្សុកូលថ្ងៃច័ន្ទទី11កញ្ញា2017ចាប់ពីម៉ោង2រសៀលដល់ម៉ោង7យប់ម៉ោង2រសៀលជួបជុំញាតិមិត្តនៃសពម៉ោង4ល្ងាច
ព្រះសង្ឃចម្រើនព្រះបរិត្តទេសនាសមាជិកគ្រួសារសពអ្នកស្រីយិតស៊ីណាងនិងស្វាមីព្រមទាំងកូននិងចៅលោកយិតស៊ីបុផានិងភរិយាព្រមទាំងកូននិងចៅអ្នកស្រីយិតស៊ីបុផៃនិងស្វាមីព្រមទាំងកូននិងចៅលោកយិតដួងតារានិងភរិយាព្រមទាំងកូនអ្នកស្រីយិតចន្ទរស្មីនិងស្វាមីព្រមទាំងកូនលោកយិតវិសាកុមារនិងភរិយាព្រមទាំងកូនអ្នកស្រីប្រាក់ស៊ីវឡាយព្រមទាំងកូននិងចៅអ្នកស្រីយិតសុគន្ធានិងស្វាមីព្រមទាំងកូនបាទដោយដំណឹងនេះខ្លីពេកខ្ញុំបាទពុំមានលទ្ធភាពនឹងទៅចូលរួមក្នុងពិធីបុណ្យនេះឡើយតែទោះជាយ៉ាងនោះក៏ដោយខ្ញុំបាទសូមចូលរួមបណ្ណទុកអំពីចម្ងាយក្នុងនាមនៃសមាជិកសមាជិការបស់សហគមន៍ប្រេងកូសូមចូលរួមបណ្ណទុកជាមួយនឹងកូនចៅចៅទួតរបស់អញ្ញាយិតឆេងដោយសេចក្តីរាប់អាននិងគោរពបាទសូមវិញ្ញាណខន្ធរបស់ឧបាសកឡើងទៅកាន់សុគតិភពជាភពខ្សែមសានផុតចាកទុក្ខទាំងពួងទៅអងបាទជំបាទសូមជម្រាបរំលឹកផងដែរថាសមាជិករបស់យើងបានបាត់បង់ម្ដងមួយម្ដងមួយទៅហើយគឺអស់4អ្នកហើយនេះតែជំបាទបានទទួលដំណឹងទី1លោកតាប្រាក់គង់ពី Connecticut លោកក៏ចូលក្នុងចាស់ជរាលោកក៏បានមានប្រសាសន៍ដែរថាខ្ញុំគ្មានបំណងនឹងទៅស្កលសាងផ្ទះនៅបរិយាកោទេតែខ្ញុំស្រឡាញ់សហគមន៍ខ្ញុំចង់ឲ្យខ្មែរមានសហគមន៍មានអ្វីនឹងគេឡើងខ្ញុំក៏សូមបង់ផ្ដាច់នៅវិភាកទានចំនួន1,300ដុល្លារនេះឲ្យបានគ្រប់រួចហើយលោកក៏លាចាកឋានទៅសម្បត្តិទ្រព្យក៏ធ្លាក់ទៅលើកូនស្រីរបស់លោកទី1ទី2លោកវិស្វករអូសេងនៅរដ្ឋកាលីហ្វ័រនីលោកក៏បានធ្វើបណ្ណាការទាំងក្មេងទៅដោយរូបគេពៀតហើយគេមរតករបស់លោកក៏ធ្លាក់ទៅលើកូនប្រុសរបស់លោកនិងកូនស្រីរបស់លោកទី3លោកសំអល់នៅរដ្ឋផេនស៊ីវ៉ាញ៉ាលោកក៏បានធ្វើមរណកាលទៅទ្រព្យសម្បត្តិក៏ធ្លាក់ទៅលើភរិយារបស់លោករីឯអញ្ញាយិតឆេងវិញលោកក៏បានផ្ទេរសិទ្ធិសេរីទូជូនកូនជូនចៅរបស់លោកបានចប់គ្រប់ហើយនៅក្នុងគណៈតទៅទៀតនេះខ្ញុំបាទក៏សូមរំលឹកនៅគុណបំណាច់នៃការស្រឡាញ់បរិយាកោរបស់គ្រួសាររបស់លោកដូចជាភរិយាលោកវិសាលកុមារជាដើមដែលអ្នកនាងបានតែងចម្រៀងមួយប្រចាំសហគមន៍បរិយាកោដែលខ្ញុំបាទតែងតែចាក់ជូននៅក្រោយសេចក្តីរាយការណ៍អំពីសកម្មភាពបរិយាកោដូចតទៅខ្ញុំបាទសូមលើកយកនីតិសង្គមវិទ្យារបស់លោកខេងខេមរៈមកចាក់ផ្សាយនៅថ្ងៃសៅរ៍នេះពីព្រោះថាថ្ងៃស្អែកនេះជាថ្ងៃបង្ហើយនៃការផ្សាយរបស់ខ្ញុំបាទសូមផ្អាកពីជុសំឡេងសហគមន៍បរិយាកោមួយរយៈពេលសិនដោយបញ្ហាសុខភាពរបស់ខ្ញុំបាទហើយក៏សូមថ្លែងអំណរគុណតើជ្រៀតជ្រៅចំពោះការតស៊ូរបស់លោកខេងខេមរៈនិងអ្នកស្រីខលមុំពីក្រុងកូឡំបាសរដ្ឋរវ៉ាយូដែលលោកបានតស៊ូយ៉ាងស្វិតស្វាញផ្សាយនៅចំណេះដឹងទូទៅដល់បងប្អូនកូនចៅខ្មែរយើងចំនួនក្រោយឲ្យបានជ្រាបអំពីអ្វីៗដែលកើតមានឡើងដែលប្រព្រឹត្តទៅកន្លងមកនៅក្នុងផ្ទៃនៃប្រទេសកម្ពុជាជាសង្គមវិជាជាការចេះដឹងទូទៅហើយខ្ញុំក៏មិនដឹងជាមានអ្វីនឹងថ្លែងជម្រាបតទៅទៀតទេក្រៅពីដឹងគុណអរគុណហើយយើងក៏នឹងចាប់ផ្សាយតទៅទៀតនៅពេលណាដែលខ្ញុំមានសុខភាពបរិបូរណ៍ឡើងវិញរាជគុណម្ចាស់លោកអ្នកនាងមេនស្ដាប់វិទ្យុសម្លេងសហគមន៍បរិញ្ញោជាទីគោរពរាប់អានចាប់ពីថ្ងៃអាទិត្យទី10ខែកញ្ញាគ្រិស្តសករាជ2017នេះតទៅខ្ញុំគណៈខ្ញុំបាទសូមផ្អាក
ការផ្សាយវិទ្យុសម្លេងចាក់គំរែងកោបណ្ដោះអាសន្នដោយបញ្ហាសុខភាពរងចាំការរៀបចំជាថ្មីនិងសុខភាពល្អបរិបូរណ៍របស់ខ្ញុំកណាយបាទខ្ញុំបាទក៏នឹងចាប់ផ្សាយឡើងវិញសូមទានមេត្តាខន្តីអភ័យទោសវាហាក់ដូចជាគប់ជួនដែរនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2017ជាថ្ងៃចុងក្រោយនៃឧបាសកយិទ្ធឆេងដែលបានធ្វើមរណកាលកាលពីថ្ងៃសៅរ៍ទី2ខែកញ្ញាកន្លងមកនេះផុតទៅរីឯខ្ញុំបាទសម្រាប់បិទកម្មវិធីផ្សាយនេះដោយប្រមាណដឹងពិធីបុណ្យនោះទេក៏ចំគប់ជួននៅថ្ងៃទី10ខែកញ្ញានេះផងដែរវាហាក់ដូចជាគប់ជួនដែលការអស់ទៅនៃវិទ្យុសម្លេងចាក់គុំរង្គើផងដែរក៏ប៉ុន្តែខ្ញុំបាទព្យាយាមនឹងឲ្យវារស់ឡើងវិញយ៉ាងណាមិញក៏សូមវិញ្ញាណខន្ធរបស់ឧបាសកយិទ្ធឆេងឡើងទៅកាន់សុគតិភពអស់កាលជានិច្ចជាឋានចែមផុតចាកទុក្ខទាំងពួងទៅអងជាអវសាននេះខ្ញុំកណាខ្ញុំបាទសូមប្រគេនជូនពរជ័យសិរីមង្គលបលសុខគ្រប់ប្រការអាយុវណ្ណៈសុខៈពលៈសូមមានដល់ប្តីគុណចាស់គ្រប់ព្រះអង្គនឹងលោកអ្នកនាងឲ្យបានសពកាលសពវេលាតរៀងទៅកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទនឹងវិលមកជួបប្តីគុណម្ចាស់និងលោកអ្នកនាងនៅថ្ងៃក្រោយនៅពេលណាមួយដែលសមស្របសូមអរព្រគុណសូមអរគុណសូមក្រាបថ្វាយបង្គំលាសូមជម្រាបលា